សួស្តីបាទសួស្តីញាតិមីមកបងនៅរឿនត្រីលាតមីរូបរាងសង្ហាអប់ណាស់ប្រគំចចាត្រៀមពិនជាស្មងចិនដាញោមមិនត្រូវការយន់បងទេញោមមិនត្រូវការយន់បងទេណែសូដាសូដាម្នាក់ឯងខ្លាចក្រៃនោះឯងប្តីទីបងពិនជានៅទំនេរអុយតែខ្ញុំមិនជឿទេរៀបបន់ជូនស្នេហ៍អុយតែមេត្រីរៀបបន់ជូនស្នេហ៍អុយតែមេត្រីខ្ញុំមិនជឿទេបាក់បងដែលឬអូនត្រីលាតមីរូបរាងសង្ហាស្អប់ណាស់ប្រគំចចារៀបពិនជាស្មងចិនដាខ្ញុំមិនត្រូវការយន់បងទេខ្ញុំមិនត្រូវការយន់បងទេណែសូដាសូដាម្នាក់ឯងខ្លាចក្រែងនោះឯងប្តីគេបងពិននៅទំនេរឲ្យតែខ្ញុំមិនជឿទេរៀបបន់ជូនស្នេហ៍ឲ្យតែមេត្រីរៀបបន់ជូនស្នេហ៍ឲ្យតែមេត្រីជឿបងទៅណាអូនតាយូបានជឿមុខនឹងអស់គុណតែឬអូនត្រីលាតមីរូបរាងទៅហើយស្អប់ណាស់ប្រគំចចារៀបពិនជាស្មងចិនដាខ្ញុំមិនត្រូវការរយន់បងទេខ្ញុំមិនត្រូវការរយន់បងទេណែសូដាសូដាម្នាក់ឯងខ្លាចក្រែងនោះឯងប្តីគេបងពិនជានៅទំនេរអុយតែខ្ញុំមិនជឿទេបាត់ជូនស្នេហ៍ឲ្យតែមេត្រីចាសសូមអរគុណបាទអរគុណ